មកទីនេះទៀតទៅគ្មានអ្នកណាស្វាគមន៍នាងទៀតនោះទេខ្ញុំឈប់នៅទីនេះទៀតហើយមានតែវិធីនេះមួយគត់ដែលអាចធ្វើឲ្យនាងភ្លេចខ្ញុំបានពីគ្រប់ម៉ាត់ធ្វើឲ្យអូនឈឺចាប់តែទ្រាំស្ដាប់ព្រោះចង់ឃើញមុខថ្លៃចង់ដឹងថាតើអូនធ្វើខុសអ្វីបែកពីស្រីតើបងទៅណាបងដើរទៅទៅដោយមិនត្រឡប់ហេតុអ្វីស្អប់មនុស្សដែលស្នេហ៍រីមរាដាច់ចិត្តម្លេះជឿធ្លាប់ជាសង្សារតួយ៉ាងណាក៏បងតំអន់ចាបងកន្លែងបងមានត្រូវការអ្នកកើតយូឡងអូនកន្លែងខ្ញុំអត់ត្រូវការផងបងចាចាអរគុណI'm not afraid to die.
បងមែនណាមានកាអីហ្នឹងសំតោសំតោអត់អី